បរៈថែកៃរបស់ជាប់ពើឆ្វេងម្ដាយរបស់រៈថែថយសិនកាត់ស្ដាំមកជោចូលមកជើងកាត់ចូលកញ្ចឹងកូនអូយបាទទឹកទី5ហើយបុតសឹកវាយសើចសក់អត់ទៅកវីក្បាលអាយ៉ាចាញ់ខ្វាច់ចំក្រោយនឹងតែម្ដងក្រោយនឹងកម្មវិធីថៃថៃ5បាទចាញ់នៅក្នុងទឹក2បាទអត់អីទេតស៊ូតទៀតសម្រាប់ទូរទីបាទនេះនៅបកគូទៀតដែរអូយចូលកែងដេកគាត់ចាញ់ពីបាទសឿសណែបាទរូបភាពកន្លែងនេះមិនបាញ់មិននេះសម្បត្តិចូលមកស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំអូយឆ្វេងស្ដាំចកគោហើយលោកអ៊ំបងប្អូនគ្នាអញ្ចឹងសូមទស្សនាកំសាន្តឆ្វេងរបស់រដ្ឋថែ2ឆ្វេងអូយតែតាមេតយើងក៏ស្អាតដែរអូតែតាមេតយើងក៏ស្អាតដែរអូយបាទអាយ៉ាបាត់កែងរបស់ឆៃផនមួយសំបានអាយអើយបាទលោកមាសសជាតិបាទនេះបុកមួយកែងចូលរបស់ជឿនល្បីទាត់មួយជើងពេញសងវិញរបស់អាលីនីសាតែបាយទុំឆេងស្ដាប់របស់អាលីនីសាទាត់កាប់មួយជើងរបស់ជឿនល្បីជឿនល្បីបុកមួយកែងទៀតកែងរបស់ជឿនល្បីទៅអើយបាញ់ចាប់ការប្រកួតអ្នកស្ដាំមួយជើងណែស្ដាំឆ្វេងຕົកវែងមួយជើងបដូរក្រាប់ដៃដំរីឆ្វាយផ្កានេះផ្កាច្រានចូលបាត់អូសអ1 2អូយបែកគួនមុនឆ្វេងឆ្វេងឆ្វេងមួយទៀតរបស់ពុនសមោឆ្វេងឆ្វេងសមោវាយឆ្វេងស្ដាំឆ្វេងរបស់ពុនសមោស្ដាំរបស់គាត់ស្ដាំរបស់រឿងបណ្ដាបាច់ឆ្វេងរបស់ពុនសមោស្ដាំរបស់ពុនសមោឆ្វេងអូយអាយ៉ាគូពិសេសនេះជូនទៅពុកម៉ែបងប្អូនដែលកំពុងតែទស្សនាអើយទៅបែរឲ្យឈប់ឆៃអញ្ញាអញ្ញាអមហើយដល់ទៅទៀតអត់ដល់បាត់ដល់រត់ទៅធួនបាទទស្សនារូបភាពម្ដងទៀតបងប្អូនចាំមើលបាទឌឺជួបឌឺស្ដាំអើយអូកសវ៉ាន់ចាំបាត់ហើយចាប់បាត់រៀបរយជួបទាត់កាត់ការក្រៅមួយពីសួនចានេះអត់មួយទៀតក្រុមបោះសវណ្ណផោសវណ្ណវាយលើចាប់ហើយយ៉ាងណាអាគឺក្លែរហូតតិចរហូតបាទដល់ជប់ទុកអីអីស្រួយពួកដៃទៅហើយវាយលលីលលអូសាចូលដៃយ៉ាងមិនដឲ្យសុំជួយពីមើលអ្នកជួយទៅបរើយបាទមកដល់នេះលែងលលបាទសកលរៀងទៀបជាងសេត្រីតិចបាទតែទៀបទៀបលះហាស់នេះពេលស្ដាប់ពេញអូបាទចូលដៃមួយជង្គង់របស់សេត្រីអូចាបាទសុំម្ដងទៀតពេលស្ដាប់របស់វ៉ាន់សកុនសុភ័ក្រវាយឆ្វេងចាក់ជង្គង់ស្ដាប់របស់សុភ័ក្រចាក់ជង្គង់ឆ្វេងរបស់អាគង្គហៅឆ្វេងរបស់សុភ័ក្រទាត់របស់អាគង្គហៅសុភ័ក្រទាត់ទៅចាក់ជង្គង់ស្ដាប់បាទមួយអំខ្លាំងពេកណាបាទទស្សនិកជនក៏ខ្លាំងក្រុមក្លេងក៏ខ្លាំងដល់ពេលជិះកុំគ្នាអាបាត់កាយជួយមួយដៃអូសោវ៉ាន់ធុនក្របីហើយអាក្របីមែនបាទពេកខ្មៅនេះបាទដៃចេញញាប់ដោយម៉ាស៊ីនផងបាទកង់ម៉ាហ្វាយទូចទូចក្លំស្រួលវាយចូលធុំទឹកមួយដៃអូបាទមកកោសស្រួលស្រួលមួយដៃបាទឡើយមកទស្សនាកន្លែងនេះបាទនេះមិនបាញ់មិនចាប់ជើងស្ងប់ចូលបាទចូលចូលតិចហើយបាទសង្ស័យអាយ៉ាជួបរបស់មែនតើនេះហើយនេះមុនសិតចាក់ក្រោមមកយើងកាត់មកជើងស្ដាំរបស់ធ្វើច្រាំងអូកសោប្រាប់ហើយប្រាប់ហើយសាភៀបស្រវឹងតែគ្រួចអាយមាន3រសជាតិមានអាយកូឡាអាយគ្រួចឆ្មានិងអាយផ្លែឈើចម្រុះអាយ៉ាចូលដល់ទឹកបដូរហើយឆ្វេងស្ដាំបាទរងណផានេះមិនធម្មតាទេពីមុនអើយចូលកាត់តាសើទេបាទកន្លែងនេះបាទមកស្ទុះជ្រាបបាទស្ទុះជ្រាបចាប់អាយមកយាយកែងរបស់រជើឆក់កែងរបស់មករាសង្ស័យមិននៅទេកែងទៅបណ្ដោយប្រាប់ហើយចំហរឹងមាំណាស់កណ្ដាប់ដៃស្ដាំអូយ
សៀតកាបាទដើរចូលរបស់ស្គីមវាយពួររបស់ស្គីមវាយបាទផ្ទៃមុខតែខោមង្គលគេចផាត់វាយពួរតស្ដាំកណាប់ដៃវាយសាយអូចាំបានហើយណាអូសម្រាប់លោកអាញាកណ្ដាលថែម 50,000 គាត់ចាញ់ម្នាក់មួយអើយអើយគាត់ណាកញ្ចឹងគោអើយលេខមិនទាន់អស់ខ្យល់ទេទាត់ជើងស្រាំធីលេខិតអញ្ចឹងឲ្យឌឺបាទត្រូវប៉ុណ្្នឹងឲ្យនៅញូចទៀតណាបាទមួយដៃសោលក្រាំសោលក្រាំមួយទៀតមួយដៃក្រាំកាយពូជាប់បាទកុំអើយមួយពីរខាងលើដូចគ្នាតតរបស់សោយសឹកមួយល្អណាស់ផ្លាច់ដើរចូលខាវឆ្វេងមក1បាទពីស្ដាំមួយអូយបាទខាវឆ្វេងកែងស្ដាំល្អណាស់ឆ្វេងមួយចូលមុខឆ្វេងដងខ្លួនធាក់ឆ្វេងមកជើងចូលពោះឆ្វេងឆ្វេងធាក់ឆ្វេងចូលមុខបៃស្ដាំម្ដងទៀតស្ដាំម្ដងអូស្លាប់ឈរឲ្យថែម្ដងទៀត2 0ទោះសិនជឿធាក់ចតុលអើយអាមរិនអើយជឿអត់គេស្គាល់អាមរិនក៏ដាច់ទៅបាទទៅបាទអើយចាប់បាត់ហើយចូលកន្លែងនេះអូចកាគើមបាទមើលថាបាក់កាយមកក្បាលបាក់កាយសោះសម្បត្តិវាជើងវាជើងបាក់កាយមកក្បាលមួយទៀតអាយ៉ាបាក់កាយមើលថាទៅមួយអាយ៉ាកាយមើលសុំសម្លេងគាត់ត្រប់ចាប់ញែងមកម៉ៃបងមកជើងស្វាដល់សុខគីមចូលបោះជង្គង់អើយកែងកែងកែងអើយទៅបាត់ហើយមិញកៅក៏ធន់សេរីក៏ធន់ចូលដៃ1 2កែងចូលដៃកែងអើយអើយជឿអត់អីស្អីបាទកោសទៀតថ្មិញសេរីដល់2ម៉ែត្រខាងក្រោមបាទជ្រុះបាទមិញកាពីរបស់កាឡាក៏ចាសនវាសនាឯក៏គាត់សងវិញឯយ៉ាសនវាសនាមើលតែជើងតែជាស្រួលទេចាឥឡូវនេះវាបន្តរត់បន្តម៉ាច់ចោលបាច់ទឹកចៃអាយយសន្លប់តាំងតែម្ដងឥឡូវរួមហើយស្ដាំរបស់សមត្ថឆោស្ដាំស្ដាំរបស់សមត្ថស្ដាំរបស់សមត្ថរត់ណាស់ទៅទាត់ចូលកញ្ចឹងកអួយឆ្វេងស្ដាំរបស់ណាស់ទៅណែនកែរបស់សមត្ថកែរបស់អូ1ទៅបាត់ហើយ2ពេជ្រសិនដាបាទវាយចាប់ជើងជាប់ម៉ាត់បានម្ដាយទូពេញមួយដៃរបស់ធនឡាយចូលដៃទៀតចាប់ជើងជួយពុតសមោបាទហើយអើយនេះអើយបាទមួយដៃពីរហនុបានបេះផ្លែសាបាទកុំប្រហែបាទប្រហែឈាមឆ្លលហើយបាទអាវុធចាញ់ដូចគ្នាអូយណុកអែលអាចបន្តទៅមុខទៀតទេលោកកញ្ញាកដាលក្រវិដៃស្ដាប់មកជើងទៀតវារត់ចៃចិត្តរត់ថាចេញស្ដាំរត់ចៃចិត្តចេញឆ្វេងរត់ថាចេញស្ដាំដើរចូលបាត់កាយមួយប៉ោះអូអូហូយចៃចិត្តចិត្តឈឹងឯងវានឹងវាចូលមកតាមប្រឡោះណានេះបើយើងមើលមែនទេញ៉ាវាយធំទឹកពីរដៃឆ្វេងរបស់អូបាទដល់បំបីសិនបានងើបឱកាសតែដៃតាមចូលពីខាងខ្លានាងវាយទីទាត់មួយរបស់ជុនដេនវាយធំទឹកពីខាងខ្លានាងទៅហើយបាញ់ចប់ការតាមចូលឆ្វេងស្ដាំអូបាទស្ដាំរត់ទៅប្រទេស្ដាំជុំកងបៃមិនស័តអូយចូលមួយដៃធំទឹកពេញនេះកាត់ឆ្វេងប្រែថយមួយមួយសិនកាត់មកជើងស្ដាំអើយមកជើងណុកខ្លាជីបចូលកលានតរតនការីបាទបាទជួបបងប្អូនយើងឲ្យបានទៅឆ្វេងស៊ីលុងបាទតតជើងស្ដាំថៃស៊ីលុងលេងជុំឆ្វេងបាទអូយយ៉ាងចម្លែកស៊ីលងធាបាទស៊ីលងចូលបាត់ដៃឆ្វេងដៃក្រំជុំគូជើងទៅវិញស៊ីលងគីឡូបាត់ដៃគេចវត់ថៃទួនបាត់ហើយ1បាល់មនសមេតនៅតែព្យាយាមតាមហើយឆ្វេងតាមវាឆ្វេងសាអូចូលមួយដៃពេញកុសលវ៉ាវមួយដៃចុងក្រោយ
គាត់កាប់មួយជើងលោដើរពីទីរបស់តោកេបាទឡៃនេះបាទជើងមើលនេះធាក់តុបធាក់តុបបាទអត់ឲ្យស៊ីឡង់ចូលចិត្តទេកង្វានគាត់ជើងក្រោមរស់ស៊ីឡង់អាយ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 ាទៅបាត់ហើយបកសបួនបាទបងប្អូនចូលខមមិនគាត់ថាឲ្យឲ្យលោកពិធីករមើលខមមិនផងបាទវល់មើលប្រដាអូយមួយចឹកតោដែរតោដែរហើយឆ្វេងស្ដាំពីធឿនធារាអូហូយហើយឆ្វេងមួយទៀតអីយ៉ាអាយូធ្លាយធុងសົບបាត់ហើយបាទធ្លាយធុងសົບខៅឆ្វេងពីអញទីបណ្ដាសម្ដែងនៃការប្រកួតលោកឆ្វេងស្រាសារាម្នាក់មកដៃតែតែដូចគ្នាគាត់ស្ដាំជើងក្រោមរត់ចិត្តពីលោកពីដែរម្នាក់មកដៃតែតែដូចគ្នាគាត់ស្ដាំជើងក្រោមរត់ចិត្តពីលោកពីដែរទៅហើយអត់ទេសុផាត់សុផាត់បាត់កែងវៃវៃឈោទៀតដោយដៃគ្នាតាត់មួយតាត់ពីរចាឈោទៅចាឈោនេះល្អមែនតើកាត់ដាប់ដៃចាឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំចាល្អណាស់តែគ្នាល្អខ្លាំងមែនតើណាចាមួយពីរមួយពីរដួលដេកសណូកតែម្ដងប្រាប់បើកំណប់ដៃសូជ័យរបស់ស្ដាំមកឆ្វេងស្ដាំបោះជង្គង់បាទរួមរងឆៃកែងរួមវាសនាណាចាប់ដើមអើយកែងរួមវាសនាអូយមួយណារូបភាពបាទបងប្អូនណែកែងក្រៃមួយសម័យថ្មីកុំភ្លេចចៃអំលែងទឹកក្រូចអាយជាមួយមិត្តភ័ក្ដិនិងបង្កើតភាពរីករាយជាមួយគ្នាឥឡូវនេះទស្សនាកាប់អើយមួយកែងរបស់ឆាត់ឆៃមួយកែងរបស់ឆាត់ឆៃបងឆៃបាទអាស៊ីរិស័កប្រាប់ថាអូយបងឆៃបាទស្វាគមន៍ខ្ញុំលើកទី1ផ្ដល់អនុសាវរីយ៍ខ្ញុំបែកបាទអាយុចូលមកជង្គង់មិនហើយអូយបើបងឆៃយកឈ្នះសេរីស័កបានទេមកធំណាស់អូយបាទអន់ធុងសុកចាល់មួយជើងក្តាប់កម្ពុជា3ជើងកម្ពុជាអូហេកិច្ចផុតមួយកណ្ដាប់ដៃថៃមួយជើងកម្ពុជាទៀតគុណស្មារក្រមចាត់សុធីទាត់ចាត់សុធីទាត់ចាត់សុធីទាត់ទាត់តឡងគាត់មិនថៃអូវាសាច់មួយជើងបន្ត1ហុងសវណ្ណសំភឺអាសឡាប់បាត់ហើយបន្ត1ឆ្វេងទៅឆ្វេងស្ដាំឆ្វេងពីនួនរដ្ឋេបស្ដាំស្ដាំឆ្វេងកិនសបោកស្ដាំឆ្វេងនួនកិនសបោឆ្វេងម្ដាយទៀតផ្ដោក្តាប់ដៃទៅអូវ៉ាចូលកណ្ដាប់ដៃ1វ៉ា2មួយជើងមួយជើងដូចគ្នាបោះទៅមកមួយជើងវ៉ាបាក់ដាក់ផ្កាបោះហើយកັບចានកាជុំតោនេះឆ្វេងស្ដាំរមឯមឿន2 3ដៃពេញពេញបាក់ទីមកកបបែកក្បាលបាទស្ពឹកមកទីហើយចូលដៃរបស់ពេកមកពីដៃវិញហេស្ដាំទៅអូយបាទមួយបាទចូលស្ដាំរឿងនេះដឹងតែល្អមើលបាទសិនជាបិចសម្បត្តិបាទតំណដល់ចូលសម្បត្តិមួយដៃគាត់ជឿបាទមួយជើងសម្បត្តិជាសួតដល់សក្រមនេះអាយថៃអីគេខ្ញុំនិយាយមិនដល់ខ្លួនទេខ្ញុំនិយាយបាអូយកាប់កែងស្ដាំពីស៊ីហុងអជាតអាយោចូលកែងប៉ែខាងឆ្វេងមិញអូហូយបាល្ងិតមុខក្រឹបចូលចូលឆ្វេងម្ដាយទៅលើណែឆ្វេងស្ដាំឆ្វេងចាក់ថែមមួយជង្គង់ទៀតពីឡុងបេលឿនបាបេលឿនកាច់ហើយផ្ទប់មួយជង្គង់អូហូយណែនណាស់កុសលបច្ចេកទេសនេះល្អមែនតើបាមួយជង្គង់7ចប់បាត់ Yeah.
បាទដេញតាមពីទេវតាបាត់ស្ដាប់របស់ទេវតាដេញតាមវាមុនពីណាបាត់ឈរស្ដាប់ហោះណាហកគនុហនុមានឆ្លែងបបោកចូលពេញតែម្ដងចូលពេញអាចបន្តដំណើរការប្រកួតបានទេនេះវិញបាត់មកដៃស្ដាប់ហើយក៏ណាហនុមានគុលគៀវពេតផោដាំបាទគីងផោដាំមិនពេតផោដាំទេបាទឥឡូវនេះបនរដ្ឋធានីនេះជាចិត្តឡាវកែងអើយកសោតាពីកែងទៅបាត់ទៅហើយយើងមិនថាអាវុធគុណខ្មែរនេះគឺកែងហ្នឹងហើយបាទតែចេញកែងហ្នឹងហើយលុយច្រើនណាអាមេរបស់បាត់បុនមួយជើងនេះភ្លឹងអូពីម៉ៃវិញស្ដាប់បាយអូបាទបាយអើយតម្រៃផាច់អើយណាតោះទៅជើងកែតោអូយអូយរបស់ស៊ីណយបោះជើងគង់ឆ្វេងរបស់ស៊ីណយជើងគង់ស្នាមស៊ីណយខៅមួយពីរឆ្វេងស្នាមរបស់ពេជ្រមិនសិនបោះជើងគង់បាយអូយអូយមកបាទអូក្លាប់សល់បាទក្លាប់សក់មួយកែអ្នកមកជើងប្រាក់កដាប់ដៃឆ្វេងចូលបាត់ហើយកុសលអាយ៉ាកដាយកកោលើជើងឆ្វេងមួយទៀតសុំជើងឆ្វេងទៀតមួយជើងកដាប់តវ៉ាន់តវ៉ាន់ចាំអើយបាទមកជួបកឹមវាសនាបបាក់នេះអូនពីរដៃណែនណែនចូលហក់មកដៃនេះអូយ1មិនស្ដាយណាពេតក្លាបដូរអូចាំហើយបាត់ស្ដាប់របស់ស៊ីងមនាសាកែងរបស់ពុនចារទេកែងពុនចារទេកែងរបស់ស៊ីងមនាសាកែងស៊ីងមនាសាកែងបោះកែងបោះរបស់ស៊ីងមនាសាបោះសងទៅរបស់ពុនចារទេអូវ៉ាណែនប៉េះបាទសុំម្ដងទៀតជិលជិបអូថាល្អណាស់អ្នកទាំងពីរនេះបាទសុទ្ធសឹងតែជាកីឡាករដែរកាហៅថាកីឡាករវិញក្មេងដែលធន់ណាស់តម្រៃផ្ដាច់ការទៅបាត់ទៅហើយសុដានំណូតម្រៃផ្ដាច់ការពីរដៃណែរូបភាពប្លង់ស្អាតស្អាតម្ដងហើយម្ដងទៀតសរសើរមែនទែនសុដានំណូណាចោចោកែងមកណូតមួយកែងទៀតសងដាប់ដែរបូតទៅអត់ឆ្វេងអ្នកបដាលមកពីខេត្តណាកនរាជសីមាចកុងឆ្វេងបែកធុងសុបផ្ទៃវាស្មាតែអត់ដួលចកុងចាក់ចោខកកែងរបស់ប្លង់នំឆ្វេងអូយ៉ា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 ប្លង់នំកែងបត់របស់ប្លង់នំចាប់ដើមជក់យត់ហើយប្លង់នំមិនផ្ដល់ឱកាសយូរកែងរបស់ឆ្នាអូយបដូរកែងគ្នាលត់ទៅបដូរមកបដូរដូចគ្នាអញ្ចឹងថាកែងនេះកែងនេះគេអីតានេះអីយយយយយអាយយកុំជើងគ្នាបើច្បាស់ណាស់ដល់បុតអីយ៉ាជក់មួយទៀតបាទអាយ៉ាយ៉ាយ៉ាបូតសមោដូចជាមិនចត់កែងឆ្វេងមួយរពុតសមោទាត់ក្រោយបាល់ចម្រើនទាត់មួយជើងទៀតជង្គង់ពេញតែជង្គង់ទៅហើយបាច់ព្រាត់ដណ្ដើមប្រាក់លៀននៅលើសង្វៀនម៉ាស់3លៀន400000ចាអេលីតសម្ភ័ណ្ឌកលាករចាជម្រើសជាបដាសកលយើងចូលទៅណែឆ្វេងស្នាំឆ្វេងស្នាំអាមិនហើយចាស្នាគុំម៉ាន់អើយអាយយទេចូលគេណៃបងប្អូនណៃឆ្វេងស្នាំខៅទៅខៅមកដំរីឆ្វេងការផងខៅផងទៅមកទៅមកចាចូលរហូតចាស្នាគុំម៉ាន់វៃវិញអត់ចុះទេបើងាប់ម្លឹងម្លងនោះណែអបបានមកជង្គង់ទៀតគេថាមកជង្គង់នេះមកជង្គង់ជួយនឹងដៃក៏ចាប់ក្ដួលតាដាចូលតត់ស្នាមខ្ពស់ខ្ពស់មែនតែនពី FT តត់កាប់ចាំមកវិញសងពីបង្គោលឃីវរឿងមណៈលោកមិនដាច់ឆ្វេងតត់ស្នាមទៅហើយអត់នៅទេអត់នៅតើច្រឡងចាំមកដល់ណែចាស្នាការបង្គោលជេបតតចាដល់រៃរៃពេកសម្បត្តិហើយមួយវៃឆ្វេងចូលស្នាមចាសងពេញរបស់កលាករផាន់សផាតផាន់សផាតផាន់សផាតទៅហើយថាហើយថាបីធនមណាបាទរុលកែងម្ដងក្រហមកម្ពុជាមួយជង្គង់ធនវណ្ណាបោះជង្គង់ថៃមកវិញឆោមួយជង្គង់ទៀតធនវណ្ណាអឺណុកបាត់ទៅហើយដួលស្បោអាចថាខោមែនវល់វេទឿអាញាការចាប់ឲ្យអាលោកប្រសិទ្ធផ្លាំគេសននេះអង្គុយឡើងជាប់ឲ្យចង់ទៅជួយណាស់មាន3ជលោ1សរោតបាត់ក្រោម2សរោតគាត់ឆ្វេងសងពីមាន3ណែឆ្វេងមួយទៀតពីមាន3បាត់ឆ្វេងពីមាន3ជង្គង់អាយយមួយអូណាលោកសម័យបាទទស្សនាអ្នកប្លង់ពីកែឆ្វេងណាសបាត់យ៉ាក់ជុះកដាលមុខពីលិសានជើងបាច់ពីកោសបាត់ហេប៉ុនកែញ៉ាំដល់ដំប្រៃផ្កា
ចូលពេញអាកន្លែងគិតលុយដល់កន្លែងហ្នឹងបាទនេះឆ្វេងម្ដាយទុតស្ដាំមួយជើងធាក់ឆ្វេងមួយជើងចូលដល់ខ្លួនជង្គង់ស្ដាំមួយចូលពោះជង្គង់ឆ្វេងមួយទៀតអូយពីរជង្គង់1ដល់ចូលទៅទៀតធាក់ឆ្វេងមួយជើងចូលពោះអូយចាក់មួយទៀតអេលីតកាប់លើវិញម្ដងបាទសុកហុចបាទផ្លិចបាទប្រាប់តែអេលីតនឹងគ្រូទេនេះបាត់កែងអូយរងតវ៉ាត់នេះក៏ទៅដែរតែសុកហុចដល់មុនរៀបចំដល់បងសោះស្អីហើយបងប្អូនណាជួយចូលរួមឧបត្ថម្ភកម្មវិធីបានតាមរយៈបាទអេអេដែរអេមីនបានភីនខមមិនហើយបាទអេលីតអេលីតគាត់បាទឈ្មោះផាត់បាទផាត់ស្អីគាត់ក្រៅមួយទៀតរបស់បុរសដំរីថ្លៃការ2ជើងនេះ2 3ជើងមាត់លើតัวក្រៅតាជាបន្តទៀតអូយទៅហើយអើសិនតែមានបរដីអ្នកប្រជពេញខ្លួនអូយអូយអូយមិនហើយកើតបណ្ឌិតទេវតាឃើញឱកាសឃើញឱកាស1 2ចូលពោះដាក់បញ្ចប់ពីក្តីទេតាចូលតាទាត់ចេញរបស់ពេស៊ីតមុនឆៃបាទជេស៊ីណេតអូយបាទចូលជង្គង់គាត់ត្រូវគ្នាចាបាទពេស៊ីតមុនឆៃបាទអឺស្ទូចូលបាទឆក់ដៃឆ្វេងស្ដាំកាប់ជើងក្រោមកាប់ជើងក្រោមកាប់ជើងក្រោមជាយាមបដូរហើយអបដូរកែងហើយដាចូលអាយយបាក់កណ្ដាប់ដៃរបស់រងតវ៉ាន់បាចៃកទេអូយកសមួយបាទបាទទោះបីជាឆរីមិនបុកប៉ុណ្ណេះតែប្រហែលអត់បាននេះណាច្បាស់ណាអូកាត់ចានបានមួយអូចូលមួយកែងអូហូយបាទនេះគឺថាបែកយកផ្លែរបស់អូយរញចាញ់តាមចូលទាត់មកជើងរបស់អីណារត់រត់កាប់មួយរបស់អីណារត់បាត់តែម្ដាយទៅអើយបញ្ចប់ការប្រកួតទៅហើយអូយវាយចូលក្នុងសពកែរបស់ទួនពេកស្ដាមរបស់ទួនពេកចូលកណាប់កែឆ្លើយស្ដាមកែរបស់បណាត់បាទទួនពេកកាន់តែចូលស្ដាមមួយចូលចောက်ដង្ហើមអូយទៅឲ្យកែរបស់បណាត់ចូលល្អណាស់កែរបស់បណាត់បណាត់មានតែការបដូរទេកែងវាយអូយបង្កសបាទមួយការប្រកួតទៀតអូយកែងកែងហើយបាត់ទៅប្រាប់អេណារ៉តបៃដាវចូលរបស់ណារ៉តស្លេកទាត់ឆ្វេងទាត់ស្ដាប់អូយអា1ធ្ងន់ណាស់ក្របីឆ្វេងស៊ីហុងស្ដែងក្របីស្ដាំណាស្ដែងក្របីនេះខាក់តែជើងឆ្វេងរបស់ស៊ីហុងប៉េបស៊ីទៅគូបានហើយបាទប៉េបស៊ីចំតាណាសេណុកលកាប់7ឬយ៉ាងម៉េចឆ្វេងម្ដាយចូលមុខសងស្ដាំស្ដាំពីដៃវិញសងវិញស្ដាំម្ដាយស្ដាំពីដៃ3ដៃវិញចូលពោះស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងអូយមកកុសលចូលពោះបងអើឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំគាត់ឆ្វេងបាត់ឆ្វេងថែមពីដងហិតគាត់ថានេះមកលឿនលឿនដែរលោតទាត់ចាប់ទៅទៅក្រោមមិនដួលគេមកមុនឥឡូវគាត់ទៅមុនវិញម្ដងគាត់ឆ្វេងអូមួយជើងឆ្វេងចាំងដៃដល់នេះកណ្ដាប់ដៃម៉ាស៊ីនរបស់គេមែនបំរាប់មកកែងបាក់កែងឆ្វេងស្ដាំបាទថៃរ៉េតស្ទូចូលនេះកណ្ដាប់ដៃដាក់ទូលទូលទូលវាឆ្វេងវាឆ្វេងទៀតកណ្ដាប់ដៃឆ្វេងទៀតយ៉ាងម៉េចក៏ឲ្យសតខៅកណ្ដាប់ដៃឆ្វេងទៀតកណ្ដាប់ដៃស្ដេចឆ្វេងទៀតឆ្វេងទៀតឆ្វេងទៀតអូយអូយសនខៅសនកណ្ដាប់មកឱកាសហើយឱកាសឆ្វេងកែងជកឲ្យទៅឡើយអូយអកឡោអាចហាយដែរណាបាទហាយលើកឡោបារ៉ែមែនគុណសិបពេញសុផាន់នេះបាទអូយទៅហ៎ទៅអូយមួយជើងកលែងកលែងយ៉ាងមានទៅបរួយបាទបាទចោឆ្វេងណែនឆ្វេងជង្គង់ណែនបាទឆ្វេងណែនអូយអាយអើយអូយទៅអើយពួកទឹករត់ទៅបណ្ដានេះបាទ20ឆ្នាំនៅលូកកំពស់ឡើយទេបាទអូដាច់ផ្ងាញ៉ាំមកជើងឆ្វេងពួយក្តាប់ដៃក្តាប់ដៃស្ដាប់អូពួយបានហើយចប់អូចប់បានហើយសោយតប់មកផ្លែទេណា
កុំស្គៀមបាទនេះសោយស្ដាំមកផ្លាប់នេះស្ដាំរបស់មេនម៉ៃស្ដាំឆ្វេងរបស់សមត្ថអូយសមត្ថចេញដៃកែងមកមេនម៉ៃលែងដៃហើយបាទល្បៃកែងម្ដងសមត្ថនៅតែដៃស្ដាំឆ្វេងពីរដៃណែនណែនណាអូយបាទកែងរបស់សមត្ថសងវិញអាយ៉ាទៅបាទអើយតាត្រារបស់ឆៃតារាតតសាវេរបស់យ៉ាងកែមណាអាឆ្វេងត្រាស់អូបាទបែកអើយទៅអើយឆ្វេងស្ដាមរបស់ឆៃសារានេះបុកពេញដានតែតែចឹងទៅមកឡែលោកប្រជាចកុងកត់ដាប់ដៃចោលយកប្រជាថាអូខេកាយរបស់មនុស្សចកុងមនុស្សកាយរបស់មនុស្សទៅបានកែរបស់មនុស្សក្តាប់ដៃរបស់បាយអត់ប្រជាចុកគុំរបស់មនុស្សកែរបស់ប្រជាបដូរហើយបដូរហើយចុកគុំមនុស្សកែរបស់មនុស្សឆក់កែកែកែរបស់យកប្រជាអូហូយអាញាដាបញ្ចុះហើយ3ដងហើយពីបុលមើលចុកគុំឆ្វេងទៅទៀតមួយដៃស្ដាំកាយដាច់ផ្ងាបានហើយទៅអូផ្ួនស្នៀតបាទប្រុកបដៃមួយជើងថៃមួយដៃឆ្វេងពីបុលមួយដៃទៅអូអញ្ញាកណ្ដាលនៅនេះវាយទៀតសម្រុកចូលមួយជើងកម្ពុជាមួយបុកកែងទេស្អាតអត់បញ្ហាងើបឡើងបាទអូយសុទ្ធយតណាស់ครับណាប់បាទស្ដាប់ចិនកុំកុំកុំឈឺឲ្យងើបឡើងមកកំរោលក្រហមបុកវិបលឈ្នះគណៈកោបង្កុខៀដោយគណៈកោបង្កុខៀ